្រទេសអ៊ុយក្រែនបានប្រកាសការប្រុងប្រយ័ត្នសុវត្ថិភាពគណៈដែលរោងចក្រថាមពលនុយក្លេអ៊ែរ Zaporizhzhia បានរងការផ្ដាច់ចរន្តអគ្គិសនីជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រគណៈការបាញ់ផ្លោងដាក់គ្នាក្បែរនោះនៅតែបន្តរោងចក្រថាមពលនុយក្លេអ៊ែរ Zaporizhzhia នៅមុនដែលសង្គ្រាមកើតឡើងបានផ្ដល់ថាមពលប្រមាណ 20% នៃសក្តីត្រូវការថាមពលរបស់ប្រជាជនអ៊ុយក្រែនដែលត្រូវការប៉ុន្តែនៅថ្ងៃប្រហោះទី25សីហារោងចក្រនោះលែងបានផ្ដល់ថាមពលដល់ពលរដ្ឋអ៊ុយក្រែនដោយមុននោះទៀតហើយម៉ាស៊ីនរ៉េអាទ័រទាំង6នៅក្នុងរោងចក្រត្រូវបានដាច់ដំណើរការទាំងស្រុងដែលការដាច់ថាមពលទាំងអស់នោះហើយគឺជាសញ្ញានៃការកាន់តែថិតគៀកមហន្តរាយគ្រោះថ្នាក់សាយភាយជាតិវិទ្យុសកម្មរូបភាពដែលថតបាននៅទីនោះបានបង្ហាញនៅផ្សែងអັບអួរពីពេញដែលអាជ្ញាធរបញ្ជាក់ថាគឺបណ្ដាលមកពីអគ្គីភ័យអ៊ុយក្រែនបានចោទថាហេតុការណ៍ដែលកើតឡើងនោះគឺបណ្ដាលមកពីរុស្ស៊ីចំណែករុស្ស៊ីបានបដិសេធនិងចោទមកវិញថាគឺជាការបង្កហេតុរបស់អ៊ុយក្រែនតំបន់រោងចក្រនុយក្លេអ៊ែរ Zaporizhzhia ត្រូវបានរុស្ស៊ីបានចូលគ្រប់គ្រងតាំងពីខែមីនាឆ្នាំ2022ប៉ុន្តែបុគ្គលិកធ្វើការនៅក្នុងរោងចក្រនោះគឺជាបុគ្គលិកជាតិអ៊ុយក្រែនទាំងអស់Zaporizhzhia atomnaya stantsiya. President Zelensky saying backup. មេដឹកនាំអ៊ុយក្រែនលោក Zelensky បានថ្លែងថាម៉ាស៊ីនភ្លើងក្នុងរោងចក្រដែលបំរុងទុកនោះអាចនាំមកនៅចរន្តធម្មពលអគ្គិសនីតាមខ្សែប៉ុន្តែលោកថារុស្ស៊ីបានបង្ខំធ្វើឲ្យអ៊ុយក្រែននិងប្រជាជនអឺរ៉ុបទាំងអស់បានស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ស្ថិតនៅក្បែរនឹងវិនាសកម្មជាតិវិទ្យុសកម្មនុយក្លេអ៊ែរក្រុមជំនាញផ្នែកធម្មពលអាតូមិកបានថ្លែងថាគេត្រូវតែប្រញាប់ដើម្បីចូលពិនិត្យស្ថានភាពនៅក្នុងរោងចក្រនោះឲ្យបានលឿនដើម្បីបញ្ជាគ្រោះថ្នាក់នៃវិនាសកម្មសាយភាយជាតិវិទ្យុសកម្ម If you don't have active cooling with fresh water being circulated មន្ត្រីជំនាញធម្មពលអាតូមិកលោក Scott Roiker ដែលជាអនុប្រធានកម្មវិធីសន្តិសុខនុយក្លេអ៊ែរពិភពលោក NMS លោកបានថ្លែងថាប្រសិនបើគេមិនធ្វើឲ្យមានភាពត្រជាក់សកម្មជាមួយនឹងទឹកដែលត្រូវបានចរាចរក្នុងបរិខាទាំងនោះទេនោះគេនឹងប្រឈមនឹងហានិភ័យនៃការរលាយរបស់រ៉េអាទ័រដែលវានឹងបង្កើតឲ្យមានការផ្ទុះណាមួយឡើងហើយការផ្ទុះនោះនឹងបង្កការសាយភាយនៅចំហាយជាតិវិទ្យុសកម្មចូលទៅក្នុងស្រទាប់លំហអាកាសជាមួយនឹងក្តីបារម្ភរបស់ក្រុមអ្នកវិទ្យាសាស្ត្រនេះនៅក្បែរតំបន់នោះអំពើបាញ់ផ្លោងត្រូវគេរាយការណ៍ថានៅតែបន្តនោះទេ This is an ongoing catastrophe you know that the water is getting hotter លោក Joe Silinstone មន្ត្រីជំនាញសន្តិសុខជាតិបានថ្លែងថានេះគឺជាគ្រោះមហន្តរាយកើតឡើងដែលគេត្រូវដឹងថាពេលនេះទឹកបាននឹងកំពុងតែកើនកម្ដៅឡើងបន្តិចម្ដងបន្តិចម្ដងហើយវាមិនត្រូវការពេលវេលាយូរក្នុងការធ្វើឲ្យស្ថានភាពនេះនឹងคล้ายជាវិនាសកម្មនុយក្លេអ៊ែរដ៏ធំពេញលេញនោះឡើយរោងចក្រប្រើប្រាស់ថាមពលនុយក្លេអ៊ែរគឺជារោងចក្រដែលប្រើប្រាស់ឥន្ធនៈអ៊ុរ៉ាញូមដើម្បីបង្កើតចំហាយទឹកសម្រាប់ផលិតអគ្គិសនីដំណើរការនេះបានផ្លាស់ប្ដូរអ៊ុរ៉ាញូមទៅជាសារធាតុវិទ្យុសកម្មផ្សេងផ្សេងប្រសិនណាបើមានហេតុការណ៍ផ្ទុះរោងចក្រនេះកើតឡើងកម្ដៅនិងសម្ពាធរបស់វានឹងកើនឡើងនឹងចំហាយទឹកជាមួយនឹងសារធាតុវិទ្យុសកម្មបានសាយភាយចេញនឹងឧស្ម័ននោះហើយដែលបង្កជាគ្រោះថ្នាក់ដល់សុខភាពនៃជីវិតមនុស្សប្រសិនណាបរងចាក់ធម្មពលនុយក្លេអ៊ែរនោះត្រូវបានផ្ទុះឆេះនោះមែនក្រុមអ្នកវិទ្យាសាស្ត្របានថ្លែងថាវិនាសកម្មរបស់វានឹងធំជាងវិនាសកម្មធ្លាប់កើតឡើងនៅរោងចក្រឆូណូប៊ីលនិងនៅហ្វូគូស៊ីម៉ានោះថែមទៀតអង្គការសហប្រជាជាតិបានជំរុញរកការបញ្ជូនក្រុមអ្នកជំនាញ IAEA International Atomic Energy Agency ចូលទៅកាន់តំបន់នោះផងដែរប៉ុន្តែទាំងរុស្ស៊ីនិងទាំងប្រទេសអ៊ុយក្រែនសុទ្ធតែបានដាក់លក្ខខណ្ឌរៀងរៀងខ្លួនដែលធ្វើឲ្យក្រុមជំនាញនៅមិនទាន់អាចចូលទៅពិនិត្យរោងចក្រនុយក្លេអ៊ែរនោះបានឡើយ The warning lights are flashing អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូញ៉ូ Gutierrez លោកបានថ្លែងប្រមាណថា
សញ្ញាអាសន្នបានកើតឡើងហើយអគ្គលេខាធិការអង្គការសហប្រជាជាតិបានស្នើជំរុញឲ្យក្រុមត្រួតពិនិត្យត្រូវប្រញាប់ចូលទៅកាន់ទីនោះដើម្បីបញ្ជាគ្រោះមហន្តរាយដល់ជីវិតនៅជាមួយគ្នានេះផងទៀតប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃទី25សីហាបានធ្វើប្រតិកម្មដំណាលគ្នាផងដែរដែលលោកបានទូរស័ព្ទទៅកាន់មេដឹកនាំអ៊ុយក្រែនលោក Zelensky មេដឹកនាំអ៊ុយក្រែននិងមេដឹកនាំអាមេរិកបានអំពាវនាវឲ្យមានការប្រគល់រោងចក្រធម្មពលនុយក្លេអ៊ែរនោះមកឲ្យអ៊ុយក្រែនគ្រប់គ្រងវិញនិងត្រូវប្រញាប់ឲ្យក្រុមជំនាញធម្មពលអាតូមិក IAEA International Atomic Energy Agency ចូលទៅកាន់រោងចក្រនោះកាលពីចុងសប្តាហ៍នេះក្នុងជំនួបតាមទូរស័ព្ទមួយរវាងមេដឹកនាំរុស្ស៊ីលោក Vladimir Putin ជាមួយនឹងមេដឹកនាំបារាំងលោក Emmanuel Macron ប្រធានាធិបតីរុស្ស៊ីបានបញ្ជាក់ការយល់ព្រមនិងអនុញ្ញាតឲ្យក្រុមជំនាញធម្មពលអាតូមិកអង្គការសហប្រជាជាតិចូលទៅកាន់រោងចក្រធម្មពលនុយក្លេអ៊ែរនោះហើយប្រធានធម្មពលអាតូមិក IAEA របស់អង្គការសហប្រជាជាតិលោក Rafael Grossi លោកបានថ្លែងកាលពីថ្ងៃទី25សីហាថាលោកក្រុងនឹងធ្វើទស្សនកិច្ចក្នុងតំបន់រោងចក្រនោះ Now there is general recognition that លោក Rafael Grossi បានថ្លែងថាពេលនេះមានការទទួលស្គាល់ជាទូទៅចំពោះហេតុការណ៍ដ៏គួរឲ្យខ្លាចនោះមែនដែលគេចាំបាច់ត្រូវតែធ្វើដំណើរទៅនិងចាំបាច់ត្រូវតែទៅភ្លាមគ្រាដែលអ៊ុយក្រែនបានយល់ព្រមចំណែករុស្ស៊ីក៏បានយល់ព្រមផងដែរលោកបន្តទៀតថាគេត្រូវតែទៅហើយរំពឹងថានឹងទៅដល់ទីនោះក្នុងពេលឆាប់បំផុតមេដឹកនាំពិភពលោកនិងមេដឹកនាំអង្គការសហប្រជាជាតិបានអំពាវនាវសូមឲ្យមានការបង្កើតតំបន់រោងចក្រធម្មពលនុយក្លេអ៊ែរនិងតំបន់ដែលនៅព័ទ្ធជុំវិញនៅទីនោះជាតំបន់គ្មានយោធាដើម្បីការបញ្ជៀសនៅគ្រោះថ្នាក់មហន្តរាយនុយក្លេអ៊ែរប៉ុន្តែប្រទេសរុស្ស៊ីមិនបានយល់ព្រមនោះឡើយ